សូមជម្រាបសួរពុកម៉ែបងប្អូននៅពេលនេះខ្ញុំបាននឹងលើកយកតម្រុយឆ្នោតវៀតណាមម៉ោង1:30នាទីម៉ោង4:30នាទីម៉ោង6:30នាទីថ្ងៃទី16ខែមេសាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនមុននឹងចូលដល់តម្រុយឆ្នោតខ្ញុំបាទសូមលើកយកតម្រុយឆ្នោតដែលបានឲ្យការពីម្សិលមិញដើម្បីមកទៀងទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង4:30នាទីម៉ោង6:30នាទីតម្រុយដែលបានឲ្យគឺមានលេខ78 04 24 62លេខអស់មាន2ខ្ទង់គឺអស់ខ្ទង់0ហើយនិងអស់ខ្ទង់20បន្តមកទៀតនេះខ្ញុំបាទនឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង1:30នាទីម៉ោង1:30នាទីយើងត្រូវបានប៉ុស្តិ៍ A គឺ70គឺត្រូវចូលខ្ទង់គឺខ្ញុំបានបានឲ្យលេខ78បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ A ដូចគ្នាគឺ28គឺត្រូវលេខអស់បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ B គឺ66គឺត្រូវចូលខ្ទង់គឺខ្ញុំបាទបានឲ្យលេខ62បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ C គឺ63គឺត្រូវចូលខ្ទង់ដូចគ្នាតម្រុយគឺខ្ញុំបាទបានឲ្យលេខ62គឺខុសមួយលេខបន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ D គឺ63ដូចគ្នាគឺត្រូវចូលខ្ទង់សរុបម៉ោង1:30នាទីគឺយើងត្រូវបាន5គ្រាប់បន្តមកទៀតនេះខ្ញុំបាននឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង4:30នាទីម៉ោង4:30នាទីគឺយើងត្រូវបានប៉ុស្តិ៍ I គឺ65គឺត្រូវចូលខ្ទង់បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ហូគឺ64ត្រូវចូលខ្ទង់ដូចគ្នាបន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ A គឺ02គឺត្រូវលេខអស់តម្រុយខ្ញុំបានបានឲ្យលេខ04បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ C គឺ08គឺត្រូវលេខអស់សរុបម៉ោង4:30នាទីគឺយើងត្រូវបាន4គ្រាប់បន្តមកទៀតនេះខ្ញុំបាននឹងផ្ទៀងផ្ទាត់ជូនពុកម៉ែបងប្អូនសម្រាប់ម៉ោង6:30នាទីម៉ោង6:30នាទីគឺយើងត្រូវបានប៉ុស្តិ៍ A គឺ0វ៉ែនតាគឺត្រូវលេខអស់បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ B គឺ68គឺត្រូវចូលខ្ទង់បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ C គឺ08បន្តមកទៀតគឺយើងត្រូវបានប៉ុស្តិ៍ D គឺ68ត្រូវចូលខ្ទង់សរុបម៉ោង6:30នាទីគឺយើងត្រូវបាន4គ្រាប់បន្តមកទៀតនេះខ្ញុំបាទនឹងលើកយកតម្រុយសម្រាប់ថ្ងៃទី16ខែមេសាឆ្នាំ2025ដើម្បីមកចែកជូនពុកម៉ែបងប្អូនដើម្បីចាក់ផ្សងសំណាងតម្រុយគឺមានលេខ10គុត06 86 68លេខអស់មាន2ខ្ទង់គឺអស់ខ្ទង់0ហើយនិងអស់ខ្ទង់6សូមពុកម៉ែបងប្អូនជួយចុច Subscribe ហើយនិងសញ្ញាមេដៃចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលខ្ញុំបាទបានចេញជារៀងរាល់ថ្ងៃសូមជូនពរសូមឲ្យពុកម៉ែបងប្អូនមានសំណាងល្អគ្រប់គ្រប់ក្រុមគ្រួសារបើសិនជាពុកម៉ែបងប្អូនមានចម្ងល់អ្វីមួយឬក៏ផ្ដល់យោបល់សូមជួយ comment នៅខាងក្រោមសូមអភ័យទោសចំពោះការខុសឆ្គងដោយអចេតនាណាមួយសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។